ពិធីបញ្ចូលខ្សែដុំលើបញ្ចូលខ្សែដុំលើនេះយើងអត់បាក់ដោះនេះទេណាអត់បាក់ដោះអីសពូននេះចេញសពូននេះចេញក្រៅក៏បានតែយើងត្រូវមានស្គូតនេះស្គូតខ្មៅនឹងបិទតែមុននឹងបញ្ចូលត្រូវដាក់កន្លែងត្នេះឲ្យវាចំកដាលបងណាឲ្យវាចំកដាលនេះចំកដាលចេះហើយយកស្គូតអីជឿអីក៏បានស្អិតឲ្យទៅស្អិតបិទវាចេះបងប្អូនបិទវាជាប់ចេះពវិលវាមកនេះពេលពូបិទពីលើចេះពវិលវាជាប់អត់ពវិលវា4 5ជុំអីមកបាននេះបាន3ជុំ4ជុំ5ជុំ4ជុំ5ជុំហើយក៏ទាញខ្សែហ្នឹងយើងអត់បាក់ដោះទេបងប្អូនអត់បាក់ដោះដុំដោះស្ពូនេះពីក្នុងចេញនឹងប៉ុណ្្នឹងបានហើយក៏យើងចងវាមកបើដោះក៏បានណាតែពូបើថាមានស្គូតបាក់ដោះទេបងប្អូនបាក់ដោះចាវាណាចាំបងប្អូនរៀងពិបាកមើលតិចបើនៅក្នុងដុំនេះវាចូល3ជុំនេះ3ជុំអីពេញស្អាតបងប្អូនកុំតិចពេក3ឬ4ជុំអីពេញស្អាតបើថាតិចពេកក៏វាមើលទៅវារៀងអត់ស្អាតជួនកាលវារត់ពេលយើងចង់ឲ្យវារត់ហើយចុងខ្សែយើងដាក់មកនេះមកចុងខ្សែរុំវា2ជុំ1ជុំជុំទី2ត្រូវរុំឲ្យតូចរុំដើម្បីធ្វើចុងខ្សែបើពូត្រូវធ្វើចុងខ្សែតាមភាសាចុងខ្សែរុំ4 5ជុំបង4 5ជុំឲ្យក៏ទាញvậy màទាញចេះជឿបហើយនេះទាញចេះជឿបហើយទាញចេះជឿបហើយនេះវានេះវាបានកនួចវាអញ្ចឹងឲ្យទាញទៅណាក៏ទៅទៅនេះឃើញចូលហើយតែវារៀងពិបាកមើលតិចជឿបនេះបើប៉ុណ្ណឹងជឿបងប្អូនហើយខ្សែនឹងអត់រត់ទេណាបើសិនជារុំនៅក្នុងសពូលនេះប្រហែលជា3ជុំ4ជុំហើយយើងគួរចងទៅដូចពូធ្វើឲ្យមើលមិញអត់រត់ទេខ្សែនឹងចងក៏អត់រត់ដែរតែបងប្អូនចងធម្មតារត់ឥឡូវពូសុំមកកាត់ចេញតិចកាត់អត់ចង់ដៃកាត់ចុងខ្សែនឹងបានតិចមកក៏ទាញចេញមកគាត់ទាញវាមកអានេះវាអត់ចូលល្អទេនេះចូលចេះឲ្យអត់រត់ទេណាបងប្អូនអត់រត់ទេនេះទោះបីតែបងប្អូនចាប់ទុកក៏វារត់ដែរគឺបើយើងចងធម្មតាវារត់បើចងដូចពូចារត់ទេហើយយើងរុំក្នុងដុំនេះបានធ្វើម៉េច3 4ជុំហើយចាំគួចចងវាពីលើហើយអត់បាក់ដោះខ្សែទេនេះអត់បាក់ដោះសពូលនេះទេដោះសពូលក៏បានបាក់ដោះក៏បាននេះរុំចឹងរុំបញ្ចូលមកហើយបញ្ចូលពូធ្លាប់ប្រាប់ហើយបញ្ចូលកុំអោយពេញសពូលនេះពេញឲ្យវាសល់ក្នុងគេមតិចតិចបងណាឲ្យសល់គេមនេះតិចតិចរុំប្រហែលជា60 ម៉ែត្រ 70 ម៉ែត្រទៅបានហើយបើបងប្អូនអត់យល់ថា60 ម៉ែត្រ 70 ម៉ែត្រពិបាករឹបបងប្អូនរឹបពើវាបងប្អូនរឹបពើវាក្នុងមួយពើមាន10 ម៉ែត្រអញ្ចឹងហើយបងប្អូនដាក់6 ពើទៅ7 ពើទៅ6 ពើ 7 ពើវាស្មើនឹង60 70 ម៉ែត្រប៉ុណ្ណឹងបានហើយបងប្អូនយកតែលេងត្រែអីក៏បានដែរចង់ដោចង់រោះចង់ស្រែអីក៏បានដែរវាអត់60 70 ម៉ែត្រព្រោះយើងគប់បានតែ20 ម៉ែត្រ 30 ម៉ែត្រវានៅសល់ជាងពាក់កដាលហើយត្រីណាវាអូសដល់ប៉ុណ្ណឹង